ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមិនអញ្ចឹងចំថ្ងៃមង្គលការលោកប្រិយានិងលោកគឹមហៀងបែរជាចេកាទំលាយសារទាំងនេះទៅវិញថាពោះថ្មចំណាំពេលគេចង់ជួបគ្នាអាកាជូនបងទៅជួបគេឲ្យញឹកតិចមកណាបងខ្លាចចាននាថ្ងៃទី15ខែធ្នូឆ្នាំ2021នេះលោកប្រិយានិងលោកហេងគឹមហៀងបានសម្រេចចិត្តចូលរោងការតាមប្រពៃណីខ្មែរដោយកម្មវិធីដ៏អធិកធមនេះបានរៀបចំធ្វើឡើងនៅឯគេហដ្ឋានខាងស្រីដែលស្ថិតនៅភូមិព្រែករាំងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសយ៉ាងច្រើនប្រកបដោយទឹកមុខស្រស់ស្រាយលាយឡំការតុបតែងខ្លួនស្អាតស្អាតខ្លាំងណាស់ក្នុងថ្ងៃនេះដែរស្រាប់តែគេឃើញចាកាដែលធ្លាប់តែស្និទ្ធស្នាលជាមួយលោកគឹមហៀងហាក់ដូចបងប្អូនបង្កើតបែរជាបង្ហោះសារទាំងទឹកភ្នែកបែបនេះទៅវិញដោយមានជាបន្តបន្ទាប់បែបនេះថាខ្ញុំស្ដាយមិត្តភាពដែលទុកមនុស្សម្នាក់ជាបងប្រុសចង់ឲ្យគាត់ល្អចង់ឲ្យគាត់មានចង់ឲ្យគាត់មានឡានជិះមានមនុស្សស្រីម្នាក់ដែលប្រកបប៉ុន្តែពេលបានល្អហើយពេលមានហើយពេលដូចបំណងហើយបែរជាបងប្រុសម្នាក់ហ្នឹងភ្លេចប្អូនហើយប្អូនម្នាក់នេះមិនដែលចង់បានផលតបស្នងច្រើនទេគ្រាន់តែចង់ឲ្យបងគិតឡើងវិញថាមុនពេលបានដូចបំណងតើអ្នកណាជាអ្នកជួយជ្រោមជ្រែងឲ្យទៅស្គាល់គេហើយគេបើមិនបានខ្ញុំក៏គេមិនបានស្គាល់បងដែរមិននឹកស្មានថាបងទៅជាអញ្ចឹងទោះយើងមិនមែនបងប្អូនបង្កើតក៏ខ្ញុំខំឡាយប្រកាសប្រាប់គេថាបងជាបងប្រុសរបស់ខ្ញុំបងជាមនុស្សល្អបងមិនចេះផឹកបងមិនដែលមានសង្សារបងខ្ញុំល្អណាស់ទៅណាក៏បបួលទៅឲ្យមកគេងនៅផ្ទះជាមួយបងប្រុសឃ្លានអីខលមកកំងបងឃ្លានគោឡើងភ្នំខ្ញុំក៏ធ្វើឲ្យញ៉ាំនេះអីដែលបងតបស្នងមកប្អូនវិញបងផ្លែកណាស់អ្វីដែលហួសចិត្តបំផុតគឺថ្ងៃជ័យបងប្រុសបងប្រុសមិនមកហៅសម្បត់ប្អូនទេគឺខ្លាចអន់ខ្ញុំអន់ចិត្តណាស់ធ្លាប់តែយំដោយសារប្តីតែនេះយំដោយសារអ្នកដតីវាឈឺចាប់ណាស់ចែកការបន្តទៀតថាខ្ញុំយំមិនមែនគេមិនហៅការទេយល់តែខ្ញុំយំស្ដាយទឹកចិត្តខំជួយគេខំស្រឡាញ់គេដោយបងប្រុសបង្កើតខំជួយគ្រប់វិធីដើម្បីឲ្យគេបានជួបម្នាក់នឹងបាននៅក្បែរម្នាក់នោះតែចង់ក្រោយគេមិនឲ្យតម្លៃយើងចឹងសោះមិនតាន់អស់ទេចែកការបន្ថែមទៀតថាពោះថ្មចំណាំពេលគេចង់ជួបគ្នាអាកាជូនបងទៅជួបគេឲ្យញឹកតិចមកណាបងខ្លាចអត់មានភាពស្និទ្ធស្នាលគេមានអ្នកផ្សេងហើយបើខាងនោះអូននៅណាបងទៅញ៉ាំបាយផ្ទះអូនឯងខលមកបបួលដើរទៅនេះទៅនោះដើម្បីបានជួបគេពេលបានប្រហែលថ្ងៃក្រោយគេរៀងស្និទ្ធគ្នាខ្ញុំនេះអស់តម្លៃតែម្ដងគឺគេទៅជួបគ្នាខ្លួនឯងយីម្នាក់ស្រីនឹងសាហាវណាស់អញ្ចឹងបានច្រើនខាងប្រុសវិញមានបានបន្តិចផ្លិចអ្នកជួយទៅជួបម្នាក់ស្រីរឿងមានស្រីមានរឿងមានច្រើនណាស់បងប្អូនចាំខ្ញុំប្រាប់ឲ្យជួយហួសចិត្តព្រោះខ្ញុំទ្រាំលែងបានហើយហើយក៏កាន់តែស្អប់យាយចំណាស់ស៊ីព្រាវច្រើនមិនរើសមុខនឹងណាស់ច
จ้าเฮยอัตบอดปอร์เบียนได้ในขยมจำเรียบจูนคาเลอร์นี้จ้าคือเมนตายปนังจ้าให้ก็ส่งออกก้นดอลปกไม้บองโอนนังประยมตังอ้อจ้าได้ตายจะตามแบนนังกลมตรอนเอาชนะระบอดในขยมจะเรียงระหดหมกจ้าส่งออกก้นส่งจำเรียบเลีย